កប់ចិន16នាទីហើយណាជួយផ្ទៀងនាទីគ្នាណាតា59អេវ៉ាំងហ្មងឥឡូវ16ជួយផ្ទៀងគ្នានៅក្នុងសេចក្តីនឹងនៃពុទ្ធជ័យមង្គលគាថាទី5នេះព្រះអង្គសម្ដែងប្រពលើនាងចែងចាក់មេនវិការដែលអាត្មាសោតម្បាញ់មិញនេះព្រះមនិនមានប្រភិយផ្ចាញ់ទ្រុះពាកនាងចែងចាណឹងអំពើធ្វើដូចជាស្រីមានកចាស់ណឹងបាទនេះស្រីមានកចាស់នៅក្នុងពោះហ្នឹងណាតើហើយមកយកឈើដាក់ក្នុងពោះហ្នឹងធ្វើជាកូនពន់ពោះខ្លួននេះពលតកោះចឹងញាតិញោមស្ដាប់រឿងហ្នឹងតិចមើលថាតើព្រះអង្គឈ្នះកាននោះយ៉ាងម៉េចទៅនោះរឿងហ្នឹងវាយ៉ាងម៉េចទៅនោះឬតែលោកសោតនោះតែឥឡូវចាំស្ដាប់តិចមើលនោះអាហ្នឹងតើវាមានន័យយ៉ាងម៉េចទៅសេចក្ដីហ្នឹងឯងកាលនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់យាងមកគង់នៅវត្តចេតពុនជាអារាមរបស់អាណាថាបណ្ឌិកសទ្ធិសាងថ្វាយញោមកាលដែលមិនទាន់មានពុទ្ធសាសនាពួកសាសនានិក្រុននន្ទរដ្ឋីណានាណានាក៏គេបាក់ដែរពួកគេបាក់គេជឿណាជឿថាពួកនន្ទរដ្ឋីហ្នឹងក្រានបើណាប្រសើរណាមានណានាប្រសើរដល់ពួកនន្ទរដ្ឋីហ្នឹងទេក្រានណាជាសាវកជាសមណៈអ្នកបុះល្អតាលព្រះដ៏មានពុភៈព្រះអង្គទ្រង់ទៅគង់នៅវត្តចេតពុនលោកសេដ្ឋីអនាថាបិណ្ឌក៏ជ្រះថ្លាជាមួយព្រះអង្គនេះព្រះបាទបសេនតិកោសលក៏ជ្រះថ្លាជាមួយព្រះអង្គសេដ្ឋីកហបតីនិមឺនមុខមន្ត្រីអ្នកមុខអ្នកការកដុំ2កដុំ3បរិស័ទក្មេងចាស់ប្រុសស្រីនាំគ្នាភ្លុកទឹកភ្លុកដីមកជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់អស្ចារ្យណាស់ញាតិញោមណាហេតុអីបាននាំគ្នាជ្រះថ្លាម្លេះដោយសារកាលនោះព្រះអង្គសម្ដែងដោយហេតុពិតបើឋានសួគ៌គឺឲ្យសួគ៌ពិតបើឲ្យនរកគឺឃើញនរកពិតមានព្រះមោគលានលោកអាចទៅឋានសួគ៌បានផ្លែតមានព្រះមោគលានអាចទៅនរកទៅប្រែតផ្លែតតើគឺមនុស្សទាំងឡាយជឿភ្លាមហើយរិតដៃជះរបស់ព្រះអង្គនោះគឺឃើញអញ្ចឹងសមណៈអ្នកបោះពុនដេរថៃស្លៀកពាក់មិនស្អាតខ្លះទៅស្រាតឲ្យបោះតែមើលមកសមណៈគោដំសាវកព្រះអង្គក៏ស្អាតមើលមកសមណៈគោដំក៏ល្អហើយមើលមកសាវកព្រះអង្គក៏ក្រិតក្រមវិន័យនិយាយស្ដីពីរោះអរិយាប័ត្ររបស់សមណៈនេះបោះក្នុងសាសនាសមណៈគោដំនេះគឺនៅតែល្អស្អាតមើលមកថ្មមើលស្អាតដែរយោថ្ងៃ15រោចចេះកោហើយចឹងស្អាតណាតើមើលទៅវាសមមែនទេញាតិយោមើលមុខមើលសម្លៀកបំពាក់ទៅវាគួរជ្រះថ្លាពុនដែរថៃមានអីសម្លៀកពាក់អត់ផងនោះមានខ្លួនស្រាត់ណលកកណែហើយថាអីនឹងអ្នកបោះក្រនបើណាជ្រះថ្លាណាអញ្ចឹងទៅមនុស្សទាំងឡាយលែងបាក់ជាមួយនឹងដេរថៃនាំគ្រាមមកបាក់សទ្ធាជឿព្រះសម្មាសម្ពុទ្ធនិងវិខុសសង្ឃ
កាលនោះវត្តចេតពុនមនុស្សហើយមនុស្សញោមមនុស្សចូលកក្រឹកកក្រែងញាតិញោមញាតិញោមណាដែលទៅឥណ្ឌាដែរមានទេមានទៅឥណ្ឌាដែរនឹងបាច់ទៅបាច់អីទេអញ្ចឹងវត្តចេតពុននឹងបានគេថាសប្តាហ៍នេះក្រាន់តែដីដែលគេធ្វើជាហេតុហេតុទេបានគេថាគេពាត់របងធ្វើជាហេតុហេតុថាកន្លែងនោះប្រហែលជាប៉ុណ្ណឹងប៉ិនមិនមែនប៉ុណ្ណឹងទេសម័យព្រះធំជាងនឹងហើយឥណ្ឌានេះណាវាយកលុយបានពីវត្តចេតពុនដែរអាណាតបិនកសាងយកដល់រាល់ថ្ងៃហ្នឹងនៅយកលុយរហូតចូលមើលម្នាក់50រូបីម្នាក់100រូបីពួកបរទេសអញ្ចឹងទៅ500 1000អញ្ចឹងទៅមិនធម្មតាទេខ្ញុំអាណាថាបិណ្ឌកសាងសម័យនោះឥណ្ឌាចាយដល់រាល់ថ្ងៃឃើញទេញាតិយកតើអញ្ចឹងបានខ្មែរយើងដល់គ្នាធ្វើយ៉ាងម៉េចអពុសលឲ្យកូនចៅបានចាយដោយអង្គរវត្តអីចឹងទៅបានចាយដល់រាល់ថ្ងៃរបស់យើងចឹងទៅហើយសម័យនោះយើងគិតមើលដីវាធំជាងនឹងតែទៀតហើយប្រហែលរាល់ថ្ងៃញោមទៅញោមចូលទៅមើលដើមហត់មកល្មមតែយើងជុំវិញវត្តមហត់ចាសម័យនោះប៉ុណ្ណាមនុស្សចូលឲ្យណែនណែនវត្តញាតិញោមលៀបសការៈហោចូលមកវត្តចេតពុនណាបូជាណាជ្រះថ្លាដោយការបូជាអត់មានទីទេគ្មានបខំទេបាទពុទ្ធសាសនាអត់ដែលបខំមនុស្សទេលើមលើញាតិញោមលើឲ្យអត់អត់មានបខំទេដោយអណាថាបិណ្ឌដោយព្រះបាទប្រសេនតិកោសលដែលលោកជ្រះថ្លាធ្វើវត្តថ្វាយព្រះយកលៀបសការៈថ្វាយភិក្ខុសង្ឃមិនមែនសាមណៈអ្នកបួសនឹងសុំទេជ្រះថ្លាដោយបញ្ញាណាចឹងបែរយើងរាល់ថ្ងៃយើងទៅវត្តទៅអីហ្នឹងទៅដល់វត្តអត់ដែលមានអ្នកសុំទេបាទគ្មានទៅសុំលុយញាតិញោមអ្នកណាសុំសិល5យក15000សិល8 30000បាទមិនចឹងមិនឲ្យទេសាំងឡូឡើងថ្លៃអត់ទេគេមិនដែលថាចឹងទេមែនទេញោមណ៎គឺគេថាសុំអញ្ជើញតាមសទ្ធាជ្រះថ្លាប៉ុណ្ណាត្រេកអប៉ុណ្ណឹងមែនទេញាតិញោមស្ដាប់ធម៌ចឹងណាបូជាក៏ដោយមិនបូជាក៏ដោយដល់ចិត្តជ្រះថ្លាតែបូជាក៏ដោយមិនបូជាក៏ដោយស្ដាប់ធម៌បានដូចគ្នាតែមែនទេញោមអត់មាននោះអីហេត្រូវតែបូជាបើមិនអញ្ចឹងទេអត់ឲ្យស្ដាប់ទេមែនទេព្រោះមិនមែនអញ្ចឹងទេជឿគឺដោយសេចក្តីជ្រះថ្លាមិនមែនតែសម័យព្រះទេសម័យនេះដូចគ្នាញាតិញោមមើលតែដល់លលៀបសការៈចូលពុទ្ធសាសនាខ្លាំងពេកពួកនេរដ្ឋ័យខ្សោយលៀបខ្សោយអស់ដែលពេលខ្សោយលៀបនឹកឃើញតែយ៉ាងម៉េចបើវត្តចេតពុននឹងមនុស្សចូលច្រើនម្ល៉េះអញ្ចឹងនាំគ្នាទៅលើកវត្តអន្តេរថៃនឹងតកសាងនៅខាងក្រោយវត្តចេតពុនមួយតកសាងទៅនឹងបើគេចូលក៏ហៀរដល់នឹងខ្លះដែរបើយ៉ាងម៉េចក៏គេមើលឃើញខ្លះដែរកសាងហើយមានសមណៈអ្នកបួសគេទៅនៅដែរប៉ុន្តែមនុស្សទាំងឡាយនៅតែមិនចូលចូលទៅវត្តចេតពុនរហូតដល់គេចាត់មនុស្សឲ្យទៅនៅខ្លោងទ្វារវត្តចេតពុនញោមដែលថាឃើញអ្នកណាចូលទៅហ្នឹងគេចាប់ដើមស្ដែកអ
បងប្អូនអើយពុទ្ធសមណៈគោដំធ្វើបុណ្យជាមួយលោកបានបុណ្យបណ្ណាជាមួយអាត្មាគ្រប់អង្គនេះក៏បានបុណ្យដូចគ្នាអញ្ចឹងដែរសាសនាផ្សេងគ្នាមែនប៉ុន្តែធ្វើទៅបានបុណ្យដូចគ្នាអាហ្នឹងដល់ពេលហៅលេងមកដល់ហៅដល់ពេលគេលេងចូលទៅហៅគេញាតិញោមមើលនេះទៅហៅគេទៅហៅក៏គេមិនចូលញោមអត់តែខ្ចីចូលទោះបីណែនិយាយតែអញ្ចឹងក៏ដោយក៏នៅតែមិនចូលចាប់ផ្ដើមគេប្រជុំគ្នាពួកប្រធាចារ្យចាស់ចាស់នៃសាសនាដែលរថៃហ្នឹងគេប្រជុំគ្នាថាអើយើងបើឲ្យនៅតាមាក់ម៉ាក់ហ្នឹងទៀតដាច់លៀបសការៈអស់ហើយគ្មានបានលៀបបានសការៈអីទេមើលទៅដាច់អស់ហើយអញ្ចឹងមានតែរវិធីសាស្ត្រដូចម្ដេចឲ្យសមណៈគោដំដាច់លៀបណែឲ្យសមណៈគោដំដាច់លៀបតែបានកំពុងតែនិយាយនិយាយនឹងនាងម្នាក់បរិពាជិកាឈ្មោះចេងចាមានអវិការធ្វើដំណើរមកដល់នេះក៏និយាយគ្នាពេលដែលនាងមកដល់ក៏និយាយរកនាងនាងប្រកាសជាសួរយើងតាហេតុអីបានមិននិយាយរកនាងមានរឿងអីស្អប់ខ្ញុំមិនចូលចិត្តខ្ញុំអាចពឹងខ្ញុំបាននោះគេធ្វើកតិកាសញ្ញាអញ្ចឹងមិននិយាយរកមែននាងចេងចាកសួរយ៉ាងម៉េចទៅស្អប់ខ្ញុំរឿងអីខ្ញុំធ្វើខុសរឿងអីបានមិននិយាយរកខ្ញុំខ្ញុំមានខុសឬទៅបានប្រតិចារពួកអន្តរដ្ឋីហ្នឹងគេប្រាប់តែនាងនាងឯងអត់ដឹងទេឬថាសប្តាហ៍ថ្ងៃនេះលៀបសការៈរបស់យើងទាំងអស់គ្នានេះលែងមានគេមកហើយណែអញ្ចឹងឯងយើងនឹងកំពុងតែគិតគ្នាតើតើរោវិធីសាស្ត្រដូចម្ដេចដើម្បីកាត់លៀបរបស់សមណគោដំឲ្យលៀបនឹងវាហូរចូលមកខាងយើងវិញនាងចេញចាគេថាយូរហើយមិនប្រាប់ខ្ញុំខ្ញុំមានវិធីសាស្ត្រនោះគេលឺអញ្ចឹងអចាំមើលចាំមើលតើខ្ញុំធ្វើឥឡូវអស់លោកចាំមកតើខ្ញុំធ្វើហើយលៀបសការៈសមណគោដំនឹងធ្លាក់ចុះលៀបនឹងរត់ចូលមកខាងយើងទាំងអស់នោះចាប់ផ្ដើមធ្វើប្រណិប័តការឲ្យស្អាតណានាងនោះយកស្អាតណាប៉ិនថ្មកើតមិនទាន់ទេប៉ិនដឹងមុខអ្មេចទេប៉ិនស្អាតណាបើស្អាតណាតាមគម្ពីរនៃការលោកបញ្ជាក់ថានារីនារីសាវតីណាគ្មានអ្នកណាប្រៀបនឹងនាងចេញចានឹងទេស្អាតណាញាតិញោមតើដកលោកយាយវិសាខាចេញក៏ម្រប់គាត់ព្រោះគាត់នោះវាស្អាតដាច់ទៅហើយប៉ុន្តែបើនិយាយពីស្អាតនិយាយពីល្អគ្មានណាតន់នាងចេញចានឹងទេស្អាតណាតែដល់នាងធ្វើល្បិចញាតិញោមដឹងធ្វើល្បិចយ៉ាងម៉េចទេពេលប្រឡប់ប្រឡប់ម៉ោង6ល្ងាចអីចឹងទៅគេដើរចូលមកតម្រង់ទៅវត្តចេតពុនដល់អ្នកស្រុកគេសួរនាងទៅណានោះខ្ញុំទៅណាស្រែកទៅខ្ញុំកុំមកសួរខ្ញុំរឿងរបស់ខ្ញុំឃើញទេចូលទៅប៉ិនតែចូលទៅនេះអត់បានដេកនៅវត្តចេតពុននេះចូលទៅតែដេកវត្តខ្លួនឯងក្រោយបើអន្តេរដ្ឋីនោះព្រលឹមឡើងម៉ោង5ឬម៉ោង4កន្លះមើលគ្នាឃើញព្រៀលព្រៀលហ្នឹងចាប់ផ្ដើមគេចេញមកវិញសក់គេធ្វើទៅជុះស្លៀកសរងអីចឹងទៅហើយគេដើរនាងឯងទៅមកពីណាហ្នឹងកុំចេះ
ខ្ញុំមកពីណាជារឿងខ្ញុំកុំមកសួរខ្ញុំធ្វើតែអញ្ចឹងខ្ញុំយកមើលយាយខ្ញុំលោកអ្នកទាំងអស់គ្នាអត់ជួឆ្លើយគេទេយកមើលឡើងឆ្លើយអញ្ចឹងទៅអត់ល្ងួយដេកទេតើធ្វើតែអញ្ចឹងរាល់ថ្ងៃដល់ទៅពេលយូរទៅធ្វើសកម្មភាពនឹងឯងហាក់បីដូចជាខ្លួនឯងនឹងចូលទៅដេកវត្តចេតពុនព្រលឹមឡើងចេញមកវិញហាក់បីដូចជាថាដេកហើយព្រលឹមឡើងឡើងមកវិញកុំឲ្យគេដឹងរបៀបអញ្ចឹងញាតិញោមញាតិធ្វើដើម្បីប្រខូចព្រះហ៎ញាតិញោមដល់ទៅពេលចាស់ខែកន្លងមកជួលគេណាញោមឲ្យគេយកឆ្អឹងគោមកវាយខ្លួនវាយដៃវាយជើងវាយខ្នងវាយនិយាយរួមទៅឆ្អឹងគោនឹងវាយគ្រប់កន្លែងវាយឲ្យសាច់នឹងវាហើមឆ្អឹងគោក្នុងកាពីតែយកឆ្អឹងគោមកវាយឲ្យសាច់ហើមហើមហើយយកគល់ឈើមួយសំតម្លងកូនយកមកចងដាក់ពីមុខធ្វើឲ្យសំនឹងពោះធំយ៉ាងហ្នឹងហើយដើរចូលទៅដើរចូលទៅព្រះសម្មាសម្ពុទ្ធកំពុងសំដែងពធអើបែបដូចថ្មកំពុងអង្គុយឥឡូវហ្នឹងអញ្ចឹងមានមនុស្សច្រើនស្ដាប់ធម៌អញ្ចឹងហើយព្រះអង្គមិនមែនប្រហែលហ្នឹងទេព្រះអង្គជាសាស្ដាចារ្យឯងបែបតំណើមនុស្សលង្ណែនណាន់តាន់តាប់ដែលស្ដាប់ធម៌ព្រះនាងនេះដើរមកដល់ចូលទៅញែកបរិស័ទអស់ហើយមកចំពីមុខព្រះញោមហើយច្រត់ចង្កេះបន្លឺពាក្យថាអូយសំណាស់ណោះបបោមាត់ឲ្យថ្នឹកសំដែងធម៌ពីរោះណាប្រសពលើកហេតុលើកផលមកសំដែងត្រង់ស្អីស្អីជាមួយយើងក៏ប្រសពដែរណោះថាអញ្ចឹងឯងថាអញ្ចឹងមិនមែនជាថាថាអញ្ចឹងថាអក្រក់ជាងហ្នឹងផងបបាឡោមហ៊ានថាឬនៅញោមកប់ចិនអូប្រសពណោះមើលបបោមាត់ហឹមស្រាប់តែមនុស្សទាំងឡាយស្រឡាំងកាំងហ្មងញោមអីយ៉ាយ៉ាងម៉េចទៅហើយព្រះអីខំទៅថ្វាយបង្គំមកកណោអីយ៉ាម៉េចទៅហើយអ្នកខ្លះបឋិជនណោះញោមព្រះអរិយបុគ្គលថ្នាក់សោតាសកទាអណាគាគេអត់ខ្វល់ទេព្រោះគេដឹងតែចំពោះប្រតិជនដូចញោមញោមឥឡូវហ្នឹងអញ្ចឹងសប្រតិជនហ្នឹងមែនទេញាតិញោមឧទាហរណ៍អាត្មាអង្គុយទេសប្បមាននាងណាម្នាក់មករៀងអញ្ចឹងដែរមកចង្អុលប៉ាឡោហេងសយគិតអាយ៉ាម៉េចហើយប៉ាឡោតែហ្នឹងហេងសយប្រតិជនហ្នឹងមែនទេញោមណោះឥឡូវគេប្រខូចលោកបានមកកណោណោះញោមដឹងទេលោកបើចង់ខូចទេបើញោមចង់ប្រខូចសាសនាដែលតែចង់មូលប្រកាច់ស្រួលលែងនិយាយហើយហើយបើតាម Facebook ទៀតស្រួលទៀតបង្កើត account ថ្មីមួយមកហើយទៅយកលោកណាមួយមកដាក់ក្នុង profile ហើយគាត់ហ្នឹងមិនមែនលោកទេប៉ុន្តែយកលោកណាមួយមកបង្កើតក្នុង profile ហ្នឹងទៅដាក់រូបទៅហើយទៅឆាតទៅនាងនាងស្រីស្រីហ្នឹងទៅ I miss you ឧទាហរណ៍ណាញោមស្មាននឹងកំពុងធ្វើអីហើយនាងនោះក៏ណាស់ដែរមកទៅមកមកដល់ទៅពេលនិយាយពាក្យមិនស្រួលនាងនេះថតបាច់ថតបាច់បង្ហោះលោកញ៉ែខ្ញុំតែនេះញ៉ែស្រួលទេ
ប្រខូចលោកស្រួលតាញាតិញោមតែលោកមិនដឹងទេបង្កើតអាខោនខ្លួនឯងមកហើយយកមកអញ្ចឹងធ្វើអញ្ចឹងដើររូបភាពដូចជាលោកអញ្ចឹងណាអាហ្នឹងដែរធ្វើឲ្យលោកហ្នឹងវាអាប់ឈ្មោះអាប់យសឬក៏បង្កើតអាខោនថ្មីមកដាក់រូបលោកប៉ាឡោនោះអាយ៉ាប៉ាឡោញ៉ៃអញអើយហឺអត់ស្រួលហឺអត់ស្រួលអួតគេពេញរោងចក្រប៉ាឡោញ៉ៃអញនិយាយទេញោមអាហ្នឹងមិនល្បីមែនទេញោមដោះអាហ្នឹងស្រួលទេគេចង់ប្រខូចលោកនោះមិនមែនដូចនាងចេញចានឹងទេឥឡូវសម័យនេះគ្រប់រូបភាពស្រួលទេអាត្មាប្រាប់អស់នៅកត់សក់សក់គេមកសួរហ៎ដឹកគុណមន្តណាហើយកណាមកផ្សាយធឧទាហរណ៍ណាញោមខំចេញមកក្រងជាបើក្រងអីស្អាតគេមកគ្នាពីរអ្នកអីចឹងទៅចាំដល់គុំនេះមកចាប់អោក្រឹបនោះថតបាច់បោះព្រោះប៉ាឡោអោផ្សៃឃើញយាយញោមស្រួលហ៎យាយញោមស្រួលហ៎នេះអាត្មាប្រាប់ល្បីអស់ចឹងទៅប៉ុន្តែអាត្មាក៏មិនមែននៅម្នាក់ឯងដែរចូលមករហូតអាត្មាសោះមានកូនសិស្សសោះមានលោកអីទាំងអស់អត់មាននៅម្នាក់ឯងទេអត់ទុកចិត្តបានទេបាទអានេះគ្រាន់តែថាសង្គមបច្ចុប្បន្ននិងសម័យព្រះក៏មិនខុសពីគ្នាដែរស្តៀងស្តៀងគ្នាតែសម័យនោះវាអត់មានបច្ចេកវិទ្យាតែសម័យនេះកាត់តបានយកលោកសេងមកកាត់ក្បាលចោលដាក់លោកដាក់ក្បាលអាត្មាក៏បានដែរគេចេះណាស់មែនទេញោមណោះហើយញោមជឿដល់ចឹងអត់ជឿទេគេចេះណាស់បើខ្លះរកស៊ីមិនបានទៅធ្វើសំណងក្តៅពេកតម្រាំបានលុយមើលទៅលោកសង្ឃហ៎ដូចស្រួលគិតតែទិញជាប៉នៅបាក់ទូបានម្នាក់មកប្រដាប់អ្នកមកប្រដាប់ចូលទៅផ្ទះសំណាក់ណាមួយទៅហ្នឹងហើយទុកក៏អើស្រួលបួលចឹងទៅអើឬក៏អញ្ចឹងនៅក្លុកក្លៀតណាមួយទៅក្រងជាប៉គ្នាម្នាក់ម្ដងខ្លុំម្នាក់ម្ដងទៅទិញបាត5 10រៀលមួយមកថងយាមមួយ 125,000 តាបាន់មកព្រឹកណោះបាន់កាត់ភ័យហាត់ភ័យហោកាត់ផ្សាកាត់ផ្សោយឯនោះតបបុកតកិច្ចយីណាក៏អត់ខ្លាចទេចុះគេមិនមែនលោកផងតខ្លាចរឿងតកិច្ចមែនទេញោមហ្នឹងទៅផ្សាចាស់ផ្សាថ្មីអូអសីផារាកនសូរិយាទៅទាំងអស់ឲ្យតឲ្យណាមនុស្សទៅបាន់ហ្នឹងហើយដល់ពេលបាន់ទៅហេដូចបានស្រួលអង្គុយរាប់50,000អើធ្វើសំណងណាបាន50,000មួយថ្ងៃមានស្រួលចឹងទេបបាក់ជាដឹងហើយបានបាយស៊ីទៀតបានបង្អែមទៀតបានទឹកសុទ្ធទៀតស្អែកបិណ្ឌទៀតស្អែកបិណ្ឌទៀតស្អែកបិណ្ឌទៀតក្រោយពេលវាបិណ្ឌយប់ឡើងផឹកក្រាអូខេឃើញទេញាតិយោថ្ងៃណាមួយផ្លត់វាអស់លក្ខគេចាប់បានបាត់ដឹងអូខ្លែងខ្លាយដល់តែខ្លែងខ្លាយញាតិញោមមែនទេមិនយល់អញ្ចឹងលោកឥឡូវខូចទាំងអស់ហេតុអីញោមហើយដល់តែខូចខូចសាសនាដល់ណាសាសនាញោមតដែលអញ្ចឹងពិបាកណាស់ញោមណាស់សប្តាហ៍ថ្ងៃនោះមានច្រើនរូបភាពណាហើយឥឡូវថ្មីថ្មីបច្ចុប្បន្ននេះខ្លះនោះគេនិយាយសិតតលោកនោះពួកអាចោប្រឡំខ្លួនដោយអាត្មាអ្នកទេសអញ្ចឹងអាត្មាអ្នកទេសគេដាស់ពួកអាចោថងយាមអានោះអាអ្នកទេសអញ្ចឹងយោគេច្បាស់គេដល់គេថាអាត្មានោះចោពួកមិនតន់អស់កិលេសពួកនិយាយផ្អែមផ្អែមនោះប៉ណ្ណាលួយក្នុងហ៎ញាតិយោត្រូវ
ដែរណាក្អូបក្នុងវាលួយក្នុងទៅបើមិនជឿយកក្បတ်មកវះមកម្នាក់ម្នាក់ស្ពីលាមកមកបេមកបេមានណាខាងក្នុងស្ពីទឹកអប់មែនទេញោមណោះមែនមែនហើយដល់តែយើងលឺអញ្ចឹងយើងក៏ពិចារណាអើលោកដូចចឹងមែនវិញលោកណាក៏ដូចលោកណាប៉ុន្តែអ្នកនិយាយហ្នឹងប្រពន្ធមានកៅអៅមានស្លៀកពាក់ផឹកស៊ីម៉ោងប្រមាណក៏បានដើរជ្រៀងឯណាក៏បានផ្ទះសំបែងនៅឯណាក៏បានដល់តែពេលដល់មកនិយាយនិយាយរឿងយើងវាអត់ល្អទេហ្មងតែទោះបីយ៉ាងម៉េចក៏នៅក្រាន់ជាងញាតិញោមដែរណាញោមណាញោមលឺអត់ទោះបីយ៉ាងម៉េចក៏ក្រាន់ជាងញាតិញោមដែរញាតិញោមមានប្រពន្ធមានប្តីខោអាវញាតិញោមដូរម៉ូតគ្រប់ម៉ូតដែរការមកប្រដាប់ជប់លៀងផ្សេងបនបច្ច័យ4ផ្សេងបនខ្មោចផ្សេងទៅស្រែផ្សេងទៅចការផ្សេងទៅលក់ដូរផ្សេងទៅផ្សារផ្សេងហេសុយមានក៏អោទៅចាក់កតុយលេខទៀតបើអំពាក់អោហ្នឹងម៉ួយកតុយលេខអត់ស្គាល់ចឹងតែចាហ្នឹងទៅពាក់អាហ្នឹងទៅទៀតផ្សេងទៀតបើអាហ្នឹងចឹងជិះរៀងក៏មិនបានរំក៏មិនបានផឹកក៏មិនបានធ្លាប់តែសบายបែរជានៅវត្តគ្រាន់ជាញាតិញោមតិចមែនទេញាតិញោមណោះថ្មីត្បិតមិនមែនជាព្រះអរហន្តក៏ដោយជាបថុជនក៏ដោយប៉ុន្តែលោកវិសេសបថុជនគេហៅថាកល្យាណបថុជនវិសេសជាញាតិញោមត្រង់ដែរថាលោកនៅម្ដុំតែគ្នាលោកណាញោមណោះហើយយើងនៅជាមួយអានឹងផងស្រាផងស្អីស្អីនោះអញញាញអញញអញយកអូប្របាក់ហើយនៅមកនិយាយដើមលោកលោកឥឡូវមិនស្អាតទេពួកអាចោប្រឡំខ្លួនថាបានតែថាទេប៉ុន្តែបើឲ្យលោកក្រុមអ្នកថានឹងមកឲ្យធ្វើជាលោកសង្ឃវិញបានដឹងមែនទេញាញអញ្ចឹងយើងកុំខ្វល់មិនមែនមាននៅសម័យនេះទេសម័យព្រះមើលនាងចេញចាទៅដឹងហើយមកដល់ចង្អុលព្រះអញ្ចឹងញាញអញមនុស្សទាំងឡាយនៅមកកណោហ្នឹងនាំគ្នាភ្ញាក់ព្រឹតមិនទៅហើយព្រះអ្នកខ្លះគេកេះគ្នាអើចឹងមែនបើអញស៊ូនាងនោះណាម៉ោង6ព្រលប់ព្រលប់សែទៅគឺទៅវត្តហ្នឹងហ្មងទៅកត់នេះទៅកត់ព្រះហ្នឹងហើយដល់តែពេលចិត្តភ្លើមព្រើមព្រើចេញមកចេញពីកត់សមណៈគោដំហ្នឹងចឹងបានពោះធំវៃហើយនេះញាតិញោមកេះចុះកេះឡើងវាក្តៅដល់អាសនៈប្រអិនបាននឹងនៅមិនសក់ប្រើទេវតានឹងឲ្យកលាខ្លួនមកកាត់អាខ្សែរុំក្បាលពោះឯងខ្ញុំកាត់អាខ្សែរុំក្បាលពោះហ្នឹងកាត់ប៉ិតតធ្លាក់ដុំឈើចំមេជើងបែកមេជើងនឹងហ្នឹងទៀតហើយបានមនុស្សទាំងឡាយតែងាប់ឯងខំតែជឿដឹងអីនាងនេះមកចោតព្រះឯងសោះដេញទៅខ្ញុំម្នាក់មកដុំថ្មម្នាក់មកដុំដីដេញទៅរត់ចេញមកមុខវត្តចេតពុនបានប្រហែលជា200ម៉ែត្រដីវាតុនពេកនៅបានផ្លុចទៅក្រោមបាត់ទៅបធរណីស្រោកបាត់នៅរណ្ដៅរាល់ថ្ងៃហ្នឹងខ្ញុំនៅក៏ហត់នៅហ្នឹងអីរណ្ដៅហ្នឹងធំដែរណាខ្ញុំមិនមែនតិចទេតោះប្រហែលពេលនេះទៅដល់ទៅសោកផ្ទះឯណោះដែរខ្ញុំធំណាជុំវិញណាបើនិយាយចំតែប៉ិនក្លុកអាបេពីដើមខ្ញុំហ្នឹងហើយហើយអាត្មាសួរគេទៅគេថាមិនដែរឃើញរីងទេរណ្ដៅហ្នឹងមិនដែររីងទេចង់ចោះទៅមើលដឹងជ្រូកប៉ុណ្ណា
ព្រោះថាអត់ដែលរីងទេនៅនឹងទោះបីជាល្អទឹកហ្នឹងប៉ុន្តែអត់រីងទេទឹកហ្នឹងគឺមានរាល់ប្រាំងរាល់ភាសាអញ្ចឹងឯងអញ្ចឹងនៅរាល់ថ្ងៃហើយយើងគិតមើលនៅរាល់ថ្ងៃនៅណាទៅភូតយើងមែនទេញោមនោះផោះតាំងនៅមានរាល់ថ្ងៃអញ្ចឹងអាហ្នឹងឯងអំពើដែលអំពើមិនល្អអំពើមិនប្រសើរណាញោមបរិស័ទទាំងឡាយនាំគ្នាសាធុការមិនមែនដាច់លៀបព្រះបែរជាបង្កើនលៀបព្រះថែមទៀតនេះញោមតើបែរជាបង្កើនលៀបព្រះថែមទៀតក្រោយពេលដែលបង្កើនលៀបលៀបរបស់ព្រះថែមទៀតក៏ចាប់ផ្ដើមញ៉ាំចាប់ផ្ដើមលៀបសការៈរបស់អិនដេរថៃនោះខ្សោយទៅខ្សោយទៅណាខ្សោយទៅខ្សោយទៅវាអត់មានអីណាញោមបើអញ្ចឹងដោយព្រះសម្មាសម្ពុទ្ធព្រះអង្គថាឈ្នះកាលនោះគឺដោយពាក្យសច្ចៈចាញ់នាងចេញចានឹងបើដោយសច្ចៈអត់មានអត់មានប្រើវិធីសាយទេដោយពាក្យប្រកាសពាក្យទៀងត្រង់អញ្ចឹងមនុស្សយើងអញ្ចឹងណាញោមឈ្នះមនុស្សក្រោតដោយមិនក្រោតឈ្នះមនុស្សតោសៈនឹងដោយមិនតោសៈឈ្នះមនុស្សកុហកដោយមិនកុហកឈ្នះមនុស្សអាក្រក់ដែលធ្វើល្អឈ្នះមនុស្សដែលកំណាញ់ដោយការធ្វើទៀនមែនទេញាតិញោមចូលមើលម៉េចហើយខាងនេះមិនទេហ៎សុខសប្បាយទេទេហ៎នឹងអានឹងអញ្ចឹងញោមត42នាទីអញ្ចឹងឈ្នះមនុស្សតោសៈដែលយើងមិនក្រោតកាលណាតែយើងមិនក្រោតមានអីទៀតញាតិញោមខំខំទៅអញខំដោយប្តីប្រពន្ធអញ្ចឹងបើបើដល់ប្រពន្ធខឹងតោសៈហើយប្តីក៏មិនដល់ខឹងទៅនៅតែស្ងៀមមកគ្មានរកអីជេរបានទេមែនទេញោមណោះមនុស្សយើងឲ្យវាស្គាល់ខ្លួនឯងទៅបើដល់ប្តីខឹងមកពីណាតលេងតលាំងតនេញតនងហើយយើងអានេះសាប់បញ្ចេញវិជ្ជាក្រានបាយមកបោកចានថែមទៀតអាហ្នឹងគង់ទេគង់បែកមុខទេពេលហ្នឹងអញ្ចឹងអាពេលគេខឹងតនងតណាំងមកពីឆ្ងាយហើយតែញឹមទៅស្ងៀមមិនទៅបងបាយខឹងរឿងអីណាធ្វើដូចឆ្ងល់ហើយនេះថាមកនឹងបែបខ្ទង់ចានមករាវនឹងខ្ទេចប៉ណ្ដោះគេថាផ្អែមនឹងបោកតែមួយឈប់បោកណាយំដល់ឈ្នះមនុស្សតោសៈដែលមិនក្រោតតបឃើញទេញាតិយំឈ្នះមនុស្សកំណាញ់ដែលការឲ្យទៀនរឿងឲ្យទៀននេះញាតិយំនៅផ្ទះចិត្តគ្នាចឹងស្រួលហ៎បើថាកំណាញ់សុតស្អីក៏មិនឲ្យស្អីក៏មិនឲ្យស្លោតកូនយកឲ្យមកចានជៀនបងតាយកឲ្យមកចណិតស្លោកកូនមកចានទៀតទៅ100ចានវាមិនដែរមិនធ្លាក់មកមកចាននេះណាញោមណោះទៅ100ចានឯងកុំខ្វល់ចាំមើលវាឲ្យអត់មិនបាច់ចង់បានទេស្លោមកចានគឺហាក់បីដូចតែស្លោមួយឆ្នាំគឺបងប្អូនកូនចៅយើងតែស្លោឲ្យលឹះបន្តិចតើដាក់ច្រើនទៀតទុកមួយចានសម្រាប់ឲ្យគាត់មួយថ្ងៃមួយពេលមួយចានមួយពេលមួយចានបើអញ្ចឹងទៅផ្សារមកវិញឆ្លៀតណាបបផ្ញើបបមកថង់ឲ្យអញ្ចឹងទៅហ្នឹងហើយហើយស្អែកឡើងមាននំក្រូចឯងជូន3ហូបអញ្ចឹងទៅហើយថ្ងៃណាយើងធូធាអញ្ចឹងទៅជូនមន់ស្ងោមួយអញ្ចឹងទៅហូបលេងអញ្ចឹងទៅហ្នឹងហើយហើយទៅ100ដងមិនដែលមិនមកម្ដងមែនទេញោមណោះញាតិញោមដែលលើគេថាតពួកទៅបានភ្នៅមកដែរដែលលើដែរ
ចឹងយោមធ្ពក់រហូតទៅមិនដែលមិនជាប់មួយទេមែនទេយោមណាអត់ទៅធ្ពក់រហូតគង់មកមកទេចឹងឯងចំណុចហ្នឹងឯងដែលយើងសម័យដើមណាញោមមើលសម័យមុនប៉ុន្តែឥឡូវអាត្មាមិនដឹងឯងសម័យមិនបាច់ចាំពីមុនទេពីអាត្មាមិនតាន់បួសណាឆ្នាំ9ជាង91 92 93 94អីណាមុនបួសណោះ95 96 97ព្រោះបួសដល់98ឯងបានមកបួសបើចឹងអាក្នុងកំឡុងហ្នឹងញោមអាត្មាក៏ដូចជានិយាយអាត្មាឲ្យតែស្លោះហើយគាត់ហៅអាអូនឯងយកស្លោះនេះឲ្យយាយមួយចានយកទៅហើយស្លោះទៅយោងជែកចុះញោមយកទៅដល់គាត់ពងស្លោះដែរគាត់ថាឯងកុំអាលយកចានទៅវិញអូនណាតែមកដាក់បញ្ជូតកួនទៅវិញអញ្ចឹងឯងទៅយោងជែកយកទៅដាក់បញ្ជូតកួនមកមកដល់ផ្ទះបានពីរមកបាត់ឃើញទេញាតិញោមទៅយោងជែកមួយបញ្ជូតកួនមួយស្អាប់តែគាត់ប្រើទៅទៀតហោះយកមួយចានឲ្យអ៊ំឯងតដល់អ៊ំឯនោះពងខតពាំងបានមួយទៀតមកទៀតអញ្ចឹង3មុខបាត់ឃើញទេញាតិញោមតដល់ពេលគាត់ថាយកមួយចានទៅនោះទៀតទៅនោះចាប់មកគេពងបុកកសាំងដាក់បុកកសាំងបាន4មុខហើយចុះបើ10ផ្ទះមិន10មុខទៅហើយមកពេលហ្នឹងមែនទេញោមនោះសបាយទេសម័យនោះវិញអញ្ចឹងហើយញោមក៏ធ្លាប់ជួបដែរមែនទេញោមនោះញោមធ្លាប់ជួបដែរស្រុកនោះធ្លាប់អញ្ចឹងដែរពីមុនមកឥឡូវនៅអញ្ចឹងដែរតែនៅខ្លះខ្លះដែរតែហើយសម័យនោះសបាយអើយសសុំជីណាក៏បានសុំទ្របឯណាក៏បានស្លឹកខ្ទឹមឯណាក៏បានប៊ីជេងអត់ចង់តិចចាំមកសុំគ្នាសុំម្នាក់មកបងម្នាក់មកបងម្នាក់មកបងតែយូរទៅលែងតែងសុតអាក៏សុំបានបើអាសុំបានលែងតែងសុតសបាយយើងទៅសុំប៊ីជេងគេមកសុំខ្ទឹមយើងមែនទេញ៉ែញ៉ោសុំបិជាញមិនដដល់ពេលយើងអត់ខ្ទឹមយើងទៅសុំហៀនថាអត់បើអ្នកឯងអត់បិជាញមករកអញបានអញសុំខ្ទឹមបានអត់មានដែលថាខាត់ទៅអត់ទេឥឡូវនេះខ្លាចថោកច្រើនតែខ្លាចថោកអញទៅសុំឲ្យថោកមកខ្ទឹមពីកពឹសហ្នឹងទៅសុំដែរមកស្លឹកក្រីមកគុលវត្តផ្សារនោះបាច់តិចផ្សារនោះនេះអាមផ្សារនោះអាមផ្សារឥឡូវតាមផ្ទះតាមភូមិលែងដាំសតផ្សារទាំងអស់ចាប់ផ្សារទាំងអស់តែចំមកផ្សារហ្នឹងបើនៅក្នុងស្រុកមកវាមិនអីខ្លាចអាប្លែប្លុកមកពីក្រៅស្រុកទៅសោះប្របិនមេជើងដាក់តែមកព្រឹកឡើងប្របិនក៏ដៃអាហ្នឹងផ្សារនោះតែផ្សារនោះហើយតហូបទៅអាពុះវៀនពុះតាំងនេះវាគោចង់ងាប់តិចៗរៀកតិចៗរៀកអាយុត្រឹម50ត្រឹម40ដូចគេថាទឹកនោមផ្អែមបានអត់អីមិនទៀតទេអញទឹកនោមផ្អែមអើផ្អែមហ្នឹងអាហ្នឹងហើយខ្ជិលហើយគ្រោះថ្នាក់ជាងគេលោកនឹងហ្នឹងព្រោះលោកអត់ធ្វើអីចាំមកឆានសុតនោះហើយញោមទៅផ្សារអញរើសអាណាល្អល្អទុកធ្វើឲ្យលោកទៅអាស្ពីក្តោបក៏ល្អយុទ្ធនាយាយឲ្យលោកតោះទៅរកត្រកអាល្អយុទ្ធនាស្លោឲ្យលោកឃើញទេអញ្ចឹងអាល្អល្អគេសិតទៅបាញ់ថ្នាំហើយមិនស្អាតអញ្ចឹងងាប់មុនគេលោកនឹងហ្នឹងណាញោមណោះជឿទេនឹងងាប់មុនគេលោកអធិនផឹកគេភេសជ្ជៈយើងមនុស្សធម្មតាប្រសក់ធម្មតាផឹកអាទឹកតែទៅបានណាបាកាសទៅលោកកោជុលទៅលោកខារបៅទៅលោកលោកទាំងអស់យូរទៅមិនទឹកនោមផ្អែមមុនប្រសក់បើអាហ្នឹងឯងដែលជាបញ្ហាអញ្ចឹងដែលអាត្មាលើកឡើងចំណុចត្រង់នេះ
ឈ្នះមនុស្សកំណាញ់បានដល់ការឲ្យទានមែនទេញាតិញោមតែឈ្នះកំណាញ់បានដល់ការឲ្យទានណាបើអត់ឲ្យទានទេអត់ឈ្នះទេគេទេញាតិញោមនេះក៏កំណាញ់នោះក៏កំណាញ់អត់ផេះទេឈ្នះមនុស្សកុហកបានដោយនិយាយពាក្យប៉ិតញោមនិយាយតែពាក្យណាមានប្រយោជន៍គាត់នោះនិយាយមកអត់ប្រយោជន៍លោកទៅស្ដាយប្រឹកមិនឃើញក្តាមសោះស្អីខ្ទុយលេខនេះនឹងសាមគាត់ថាអញ្ចឹងគាត់ថាតែគាត់ទេណាញោមអីបន្តក្តាម3ហ៎សោះស្អី33ហ៎ប៉ិនតែយើងកុំនៅខ្វល់មួយគាត់និយាយទៅពាក្យមានប្រយោជន៍ចាំនិយាយមែនទេញោមណោះប៉ិនតែណាស់ដែរអញចាក់33ដែរចុះណែនិយាយសិល5តែអញចាក់តែកតុយលេខតើចេះសុំសិលមានហាមកតុយលេខឯណាឃើញទេញាតិញោមអានងហើយដែលថាចង់ឈ្នះមនុស្សក៏ហក់បានតាល់តែយើងនឹងនិយាយពាក្យប៉ិតឬនៅញាតិញោមឬម៉ាណែ49នាទីឬទាំងអស់ហ៎ឬទាំងអស់ហ្នឹងតើអញ្ចឹងឯដែលអាត្មាលើកឡើងត្រង់គាថាទី5ហ្នឹងឯដែលពុទ្ធជ័យមង្គលព្រះអង្គឈ្នះនៅនាងចេញចាមេនវិការនាងនេះណាភិក្ខុសង្ឃទាំងឡាយលោកសន្តានាគ្នាទៅហេតុអីនាងនឹងអញ្ចឹងហេតុអីបានទៅទៅវារឿងអញ្ចឹងបានញោមប្រកាច់ព្រះស្រស់អញ្ចឹងបានព្រះដ៏មានពុទ្ធធម្មនាលភិក្ខុទាំងឡាយមិនមែនតែលើទេកាលមុននោះក៏នាងនឹងអញ្ចឹងដែរពីកាលមុនមិនទៅព្រះអង្គបានព្រះអង្គសំដែងអតីតជាតិកាលព្រះអង្គនៅព្រះបរមពោធិសត្វកាលនោះប្របីដាព្រះអង្គព្រមានដាព្រះអង្គផ្សោយព្រះវិលាល័យទៅត្រូវយកប្រពន្ធចុងមួយទៀតអ្នកដល់ប្រពន្ធចុងនេះវាមានកំណត់អាក្រក់តើកំណត់អាក្រក់ពេលដែលបីដាមិននៅមកចង់បញ្ញាចំមកចង់ស្និទ្ធស្នាលជាមួយកូនប្រពន្ធដើមហ្នឹងចង់ប្រព្រឹត្តអសធម៌ជាមួយកូនប្រពន្ធដើមហ្នឹងគឺព្រះបរមពុរិស័ទណាបងមិនទេមិនធ្វើអញ្ចឹងទេព្រោះអីព្រោះជាភរិយារបស់ប្របីតាអញ្ចឹងនេះមិនព្រមនេះស្ដីឲ្យនោះខឹងចោតហ្មងញោមចោតថាកូនរបស់ព្រះស្វាមីនឹងចង់ចាប់រំលោភនាងខ្ញុំម្ចាស់ឃើញទេចោតឃើញទេញាតិញោមចង់ចាប់រំលោភខ្ញុំម្ចាស់គិតតែខ្ញុំម្ចាស់នេះមិនមែនជាភរិយាមហេសីរបស់ព្រះអង្គអីចឹងទៅប្របីតានេះខ្ញាល់ឲ្យគេនីរទេសបុតនឹងទៅទម្លាក់ជ្រោះចោលទៅញោមបោះចោលនៅក្នុងជ្រោះនឹងបាត់ទៅតើបោះក្នុងជ្រោះស្ដេចបញ្ជងនេះឯណោះញោមបើពពាមកតរព្រះបរមពុរិស័ទទៅឋានបញ្ជងនេះចែកសម្បត្តិសោយរាជពាក់កដាលម្នាក់ឃើញទេញាតិញោមនៅបានមួយឆ្នាំនឹកឃើញនៅវាគ្មានប្រយោជន៍អីសម្រាប់ការសោយរាជប៉ុណ្ណោះក៏សុំលាទៅបោះទៅបោះប្រព្រឹត្តខតបៈធរក្នុងព្រៃទៅបានមានអ្នកស្រុកអ្នកនគរមករកអស់រកអីក្នុងព្រៃមកជួបព្រះបរមពុរិស័ទដល់មកជួបមើលស្ថានភាពទៅដឹងថាព្រះរាជកុមារអញ្ចឹងក៏ទទួលព្រះរាជាថាបុត្ររបស់ព្រះអង្គមិនទាន់សោយទីវង្គតទេនេះឮដល់បុត្រនៅស្រឡាញ់បុត្រឲ្យគេយាងបុត្រមកវិញក៏ទៅតាមបុត្រមកបុត្រព្រមមកមិនសោយរាជទេណាព្រោះតារាបណានៅមហេសីប្រភេទនេះខ្ញុំព្រះអង្គមិនទៅសោយរាជទេអញ្ចឹងហ្នឹងមិនមែនតែជាដឹងឯណាកាលមុនក៏ធ្លាប់ប្រខូចព្រះអញ្ចឹងដែរលឺឯងញាតិញោមតែដល់ជាតិនេះប្រខូចបធរណីស្រោបបាត់ឥឡូវនៅដល់រាល់ថ្ងៃហ្នឹងមិនទាន់មកវិញ
មានញោមណាចង់ទៅលេងបានតើអត់អស់វីសាអត់អស់ប៉ាសពតអីទេទៅស្រួលទេចឹងណាញោមចឹងឯងដែលស្វែងលើកឡើងថាគឺព្រះអង្គឈ្នះដោយពាក្យសច្ចៈអត់មានចាំបាច់និយាយប្រឆិតប្រឆៀងតបតដោយពាក្យសុក្រិតពាក្យល្អពាក្យពីរោះចឹងឯងដែលយើងបានធ្លាប់ស្ដាប់ធ្លាប់ឮតាមប្រសងសូត្រថារំងាប់ពាក្យចន្ទៀលនីកណ្ដាលជន់ប្រុសស្រីចេញចាចាញ់បារមីគឺសច្ចៈពាក្យសច្ចាពាក្យទៀងត្រង់នេះយល់រីជ័យមង្គលចូលមានដល់អ្នករាល់គ្នាចូលមានដល់អ្នករាល់គ្នាហ្នឹងគឺញោមញោមពងស្ដាប់ហ្នឹងណាញោមដោយដេចជ័យយាព្រះសាស្តាឈ្នះចេញចាអញ្ចឹងព្រះអង្គឈ្នះហ្នឹងឲ្យមានមង្គលដល់ញោមទាំងអស់គ្នាផងសូមអនុមោទនាដល់សាល7នាទីទៀតមិនតន់ចប់ទេតើនេះត្រង់តែថ្មចောင်းបច្ចៈជួនញាតញោមថានឹងមង្គលរបស់ព្រះអង្គវិលមកលើរឿងយើងវិញញាតញោមចំពោះរឿងយើងដូចគ្នាដែលអាត្មាថាកើតមកមួយជាតិដើម្បីហូបដើម្បីរស់រស់មិនមែនដើម្បីស្លាប់ទេដូចនាងចេញចាអញ្ចឹងរស់មិនមែនដើម្បីតែទៅប្រខូចព្រះអញ្ចឹងទេឃើញទេឃើញជីវិតរបស់ចេញចាបានន័យអីមកវិញញោមឃើញទេឃើញបានន័យអីមកវិញអញ្ចឹងមួយជាតិរបស់នាងឆាចោលមែនទេញាតិញោមនោះខំហូបបាយរូបស្អាតផងហើយស្រាប់តែមកប្រខូចព្រះមិនមែនអន្តរាយទៅជាតិនឹងបែរជាអនាគតទៅជាតិអន្តរាយរហូតមើលយើងគិតមើលអន្តរាយរហូតនៅអបាយភូមិនៅនរកនោះមិនដឹងថ្ងៃណាងើបឡើងមកហើយយើងនេះយើងកសាងខ្លួនបានមកមនុស្សប៉ុណ្ណឹងមិនមែនស្រួលទេញាតិញោមបាទឆ្លងកាត់ច្រើនណាស់កាត់ពីគោកាត់ពីក្បីកាត់ពីសេះកាត់ពីមាន់ពីទាពីជ្រូកលាកងានអីច្រើនណាស់កាត់ពីប្រែតកាត់ពីនរកកាត់ពីដេរឆានកាត់ពីអសរកាយច្រើនណាស់បានមកដល់មនុស្សហើយម៉េចផងមកដល់មនុស្សត្រឡប់ទៅវិញយ៉ាងម៉េចមកច្រើនណាស់វេទនីណាស់ញោមហើយគាត់ថាចង់ទៅវិញអញ្ជើញបាច់សំសិលបាច់ស្ដាប់ធម៌បាច់ធ្វើទៀនធ្វើសិលអីទេមួយថ្ងៃហ្នឹងនិយាយដើមគេទៅក៏ឆាប់ទៅដែរតើមិនបាច់ធ្វើអីទេមួយថ្ងៃហ្នឹងគឺគិតតែពីរឿងនៅនេះគិតតែពីរឿងនៅនោះគិតតែនេះអត់ប្រយោជន៍នោះមានប្រយោជន៍គិតតែពីរឿងអំពើបាបទៅអាហ្នឹងត្រឡប់ទៅវិញហើយបាច់ទៅណាទៅណីទេណោប៉ុណ្ណឹងអញ្ចឹងទៅតែវាស្ដាយញោមណាស្ដាយក្នុងចំណោមសត្វរាប់ម៉ឺនប្រភេទសត្វតែមានតែសัตว์យើងហ្នឹងឯងហៅតែសัตว์មនុស្សហ្នឹងល្អដាច់ត្មងណាញោមយើងណារាប់ម៉ឺនក្បាលសัตว์ណាសัตว์ក្បីមួយក្បាលមួយប្រភេទទៅគោមួយប្រភេទទៅអញ្ចឹងចំណោមនៃសัตว์រាប់ម៉ឺនប្រភេទគឺយើងដឹងមួយសัตว์មនុស្សហ្នឹងក្រាន់ជាងគេណាញោមក្រាន់ណាស់សัตว์មនុស្សញាតិញោមស្គាល់ណាស្គាល់សัตว์មនុស្សណាសัตว์នេះយើងហ្នឹងសัตว์ណាប៉ុន្តែសัตว์មនុស្សហើយសัตว์មនុស្សក្រាន់ជាងសัตว์ដតីទាំងអស់ហើយយើងសົບចិត្តទៅចង់ទៅសัตว์នឹងធ្វើអីទៀតមែនទេញោមណោះនឹងយើងស្ដាយហូបបាយមិនមែនហូបដើម្បីរស់ទេណាហើយរស់ក៏មិនមែនដើម្បីតែដើរជេរគេជេរឯងរស់ដើម្បីទៅដើរអុចអាលរឿងនេះរឿងនោះអស់ពីចិត្តហត់ហើយបាយទៀតហូបដើម្បីអីណាហេមានកម្លាំងស្អែកនិយាយដើមគេទៀតបាទឃើញទេអានឹងមិនមែនអញ្ចឹងទេមិនមែនហូបដើម្បីរស់ដើម្បីបានឱកាសចាក់ចុចរឿងនេះរឿងនោះឲ្យទាស់គ្នាបែកអូហូស្ទឹងមែនទេ
មែនទេញោមហូបដើម្បីរស់កសាងគុណធម៌ជីវិតមុនស្លាប់ដោយលោកតលុនអញ្ចឹងក៏ស្លាប់បាត់ដែរប៉ុន្តែយើងធ្វើម៉េចមុនស្លាប់តើមុនស្លាប់មានអីខ្លះមើលញាតិញោមឥឡូវមិនសមបានហើយមាសក្បាលខ្សែកចិញ្ចៀនខ្សែដៃអាលោកខ្សែជើងទៀតគោក្បីផ្ទះសល់ប៉ុណ្ណឹងស្លាប់ទៅសល់ប៉ុណ្ណឹងសំទោសហើយអត់បានទេប៉ុណ្ណឹងនោះសល់អីពេលយើងស្លាប់ទៅនោះថ្លែលើកគតិលោកមួយអាចារ្យស្ដាប់មានបរិះម្នាក់ស្អាតណាស់ខ្ញុំស្អាតការប្រពន្ធហើយថាស្ម័គ្រនឹងនាងនឹងណាស្រឡាញ់នាងនឹងណាតែដល់ការយូរយូរទៅទៅរនាងនោះមួយទៀតបានពីរកាលណាមានពីរចាប់ដើមអ្នកទី1មិនសូវស្រឡាញ់ទេមែនទេញោមណាតែរអ្នកទី2បានមកសន្ទុះទៀតបានមួយទៀត3ដល់ទៅពេលមកសន្ទុះទៀតនេះមិនមែនតែមកសន្ទុះទេកន្លងមកមកកណ្ដោមកណ្ដោទៀតបាន4ឥឡូវយើងសួរសួរតែប្រពន្ធទី1តើស្រឡាញ់ទេស្រឡាញ់ស្មោះទេអាត្មាតើអត់ស្មោះបើស្មោះអត់យកទី2ទេមែនទេញោមតើប្រពន្ធទី2គាត់ស្រឡាញ់ទេស្រឡាញ់ស្មោះទេអត់ទេបើស្មោះអត់មានទី3ទេសួរទី3គាត់ស្រឡាញ់ទេស្រឡាញ់ស្មោះទេស្មោះអីបើស្មោះមិនមានទី4ឥឡូវគាត់មានតែ4តើទី4គាត់ស្រឡាញ់ទេស្មោះទេស្មោះហើយបើមានតែ4ហ្នឹងចង់ពោចហើយបើអត់ស្មោះយក5បាត់ហើយមែនទេញោមតែគាត់ស្មោះអាទី4ហ្នឹងតែអ្វីដែលគាត់ស្មោះទី4គាត់ស្រឡាញ់ទី4នេះពេលដែលដល់ទី4នេះអាទី1បែបមិនសូវសំខាន់ប៉ុន្មានទេមែនទេញោមស្រាប់តែគាត់ជារៀទៅគាត់ចិត្តស្លាប់គាត់ចិត្តស្លាប់គាត់ភ័យគាត់ភ័យគាត់ហៅប្រពន្ធគាត់ម្នាក់មួយម្នាក់មួយមកផ្ដាំមកសួរណាញោមហៅដំបងហៅនាងទី4ហ្នឹងមកអូនណាបងស្រឡាញ់អូនឯងស្មោះអញ្ចឹងឥឡូវនេះមុននឹងបងស្លាប់ទៅចង់ឲ្យអូនឯងស្លាប់តាមបងអូនឯងទៅអត់ឥឡូវមើលញោមទីមើលថានាងនឹងទៅឲ្យអត់ទៅឲ្យអត់គេឆ្លើយថាបងអូនក៏ស្រឡាញ់បងដែរស្មោះនឹងបងណាស់តែបើឲ្យងាប់អូនអត់ងាប់ទេចឹងបងឯងងាប់ទៅម្នាក់ឯងទៅចេះទេញ៉ែទៅតើស្រាប់តែនេះឮអញ្ចឹងបាក់ទឹកចិត្តបាត់នាងដែលស្មោះជាមួយយើងយើងស្រឡាញ់ណាស់ឥឡូវបែរជានាងឆ្លើយអញ្ចឹងទៅវិញចុះនាងទី3ចូលមកម្ដងយកសួរថ្មីត្បិតតើបងមិនសូវស្រឡាញ់អូនស្មោះបបងស្រឡាញ់ស្មោះមិនមែនយកអ្នកទី4ទេប៉ុន្តែបងសួរមុនបងស្លាប់តើពេលដែលបងស្លាប់ទៅសុខចិត្តស្លាប់ទៅជាមួយបងទេប្រពន្ធនឹងគេថាម៉េចបងអារឿងស្រឡាញ់ស្រឡាញ់ណាបងប៉ុន្តែបើបងឯងស្លាប់ខ្ញុំយកប្តីទៀតហើយមែនស្រួលទេរស់រាល់ថ្ងៃរឿងប្តីប្រុសមួយលេងប្រពន្ធ4នាក់មិនស្រួលទេបានហើយបងឯងស្លាប់ងាយកប្តីទៀតទេតើនេះចាប់ដើមទៀតណាទៅចោះចុះហៅអាទី2មកទី2ហ្នឹងគេថាដូចគ្នាអញ្ចឹងសួរអញ្ចឹងឆ្លើយដូចគ្នាអញ្ចឹង
គេឆ្លើយព្រោះគេថាខ្ញុំអត់ស្លាប់តាមបងទេប៉ុន្តែខ្ញុំយំចុងជើងបងពេលបងស្លាប់ទៀងអត់តិចអើឯងងាប់គេនៅយំដែរនោះបងនៅងាប់ងាយយកប្តីទៀតប៉ុន្តែនៅដល់អត់ផេះទៅដែរនោះមែនទេយំដល់អញ្ចឹងទៅហៅអ្នកទី1នេះបានគេសុំទោសបងសុំទោសបើសិនជាបងស្មោះតែមួយហ្នឹងមិនគួរអីមកហៅសួរអញ្ចឹងទេតែបងវាមានច្រើនឥឡូវបងសួរថាចោះបើពេលបងស្លាប់ទៅតើសុខចិត្តស្លាប់ទៅជាមួយបងទេប្រពន្ធដើមថាបងអាស្រឡាញ់នេះណាគឺអស់ខ្ទេចអាលីងត្មងអស់ពីបេះដូងត្មងតែបងឯងហ្នឹងធ្វើបាបខ្ញុំមួយហើយមិនស្កប់ពីរហើយមិនស្កប់3 4ឥឡូវខ្ញុំសុំឆ្លើយប្រាប់បងថាបើបងស្លាប់ខ្ញុំក៏ស្លាប់តាមបងនេះគ្មានអ្នកណាស្រឡាញ់ទៀតទេនេះអរហ្មងញោមញោមអើយនេះអញ្ចឹងគ្រាន់បើទី1អញ្ចឹងបានប្រៀបធៀបមនីកតិធញោមចាំស្ដាប់ផ្លូវធទី4ដែលហៅថាស្រឡាញ់ណាស់ស្មោះណាស់គឺសំដៅលើខ្លួនញោមស្រឡាញ់ទេស្មោះហ่ะមែនទេញោមដល់មើលកវលមើលខ្សែកមើលស្លឹកតិចមើលអត់មានអីទៅចោះគ្នាដាក់អើស្រឡាញ់ណាស់ស្មោះគឺសំដៅប្រពន្ធទី4សំដៅលើខ្លួនយើងហ្នឹងស្រឡាញ់ណាស់ព្រលឹមឡើងបោះថ្មីលុបមុខងូតទឹកបោះសាប៊ូស្រឡាញ់ណាស់ចាស់ដល់អាស្រឡាញ់ចង់ងាប់ហ្នឹងពេលស្លាប់ទៅខ្លួនវាទៅជាមួយទេអត់ហ្នឹងគេដុតចោលខ្ទេចដូចប្រពន្ធទី4អញ្ចឹងឃើញទេញាតិញោមប្រពន្ធទី3គេថាបើបងឯងស្លាប់ខ្ញុំយកប្តីថ្មីហើយគឺសំដៅទៅលើទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ផ្ទះសម្បែងកាលណាញោមស្លាប់គេហៅម្ចាស់ថ្មីហើយមែនទេញាតិញោមតែឥឡូវចាំមើលពាក់ផ្លាកដៃពាក់ខ្សែកពាក់អង្ជានអីទាំងអស់ហ្នឹងចាំទុកចាំមើលតែដាច់ខ្យល់គេហៅម្ចាស់ថ្មីឥឡូវហ្នឹងជឿទេញាតិញោមជឿទេផ្ទះសំបែងឯហ្នឹងតែស្លាប់ទៅហ្នឹងគេហៅម្ចាស់ថ្មីហើយអញ្ចឹងវាមិនខុសអីប្រពន្ធទី3ហ្នឹងទេតែស្លាប់ទៅខ្ញុំយកប្តីទៀតបាននេះថាកាលណាអស់ពីយើងទៅទ្រព្យសម្បត្តិហ្នឹងមានម្ចាស់ផ្សេងទៀតហើយទី2អត់ស្លាប់តាមទេសុខចិត្តយំនៅចុងជើងអ្នកយំហ្នឹងសំដៅលើបងប្អូនកូនចៅបានត្រឹមតែមកយំស្ដាយប៉ុណ្ណោះធ្វើអីក៏មិនបានដែរមែនទេញោមដល់ស្លាប់ក៏ស្លាប់តនេះហឺហឺសែងយកដុតទៅហឺហឺហឺមានបានស្អីមានបាហឺហឺនោះមានបានស្អីគេមែនទេញោមតែទី1សុខចិត្តស្លាប់តាមសំដៅទៅលើបនឃើញទេញាតិញោមអស់អាយុទៅបនទៅតាមជាមួយយល់នៅអញ្ចឹងទី1គ្រាន់បើកតិធរណាញោមណាប៉ាន់បើមែនតែនទី1ក៏គ្រាន់អញ្ចឹងដែរបាច់រច្រើនទេទី1នោះវាគ្រាន់អញ្ចឹងដែរណាញោមណាអនុមោទនីទេឡើងចង់ឈឺពងកដល់សាធុបន្តិចអនុមោទនីចឹងទៅដូចសំដំណងចឹងការសំដែងក្នុងពុទ្ធជ័យមង្គលគាថាទី5បើសំការវេលានឹងចប់ប៉ុណ្ណេះតាំងពីសម័យដើមមកពិសេសក្នុងពិធីបុណ្យខ្ញុំបិណ្ឌកាន់បិណ្ឌនេះគឺកើតមាននៅក្នុងរជ្ជកាលនៃព្រះមហាក្សត្រព្រះនាមអង្គឌួងនឹងដែលបានប្រារព្ធធ្វើពិធីបុណ្យនេះហើយក៏
អណាប្រជានារីសរបស់ព្រះអង្គសម័យនោះក៏នាំគ្នាធ្វើបន្តរហូតមកដល់ពេលបច្ចុប្បន្ននេះនៅក្នុងអត្តន័យនោះគឺតាមសិទ្ធិទំលៀមទម្លាប់បច្ចៈមកគឺដែលយោងតាមអត្តន័យ3យ៉ាងដែលប្រជាពលរដ្ឋខ្មែរយើងធ្វើតតគ្នាមកទី1ដើម្បីបានឱកាសឧទ្ទិសកុសលជូនចំពោះដល់បុព្វការីជនរបស់ផងយើងដែលស្លាប់បាត់បង់ជីវិតទៅទី2ដើម្បីបានឱកាសកសាងសន្សំនៅកុសលដែលកើតចេញអំពីផលដែលយើងកំពុងតែធ្វើនោះទី3គឺបង្កើននៅសាមគ្គីភាពរវាងគ្នានឹងគ្នាកាន់តែមានភាពស្អិតល្មួតជាមួយគ្នានឹងគ្នាទីនេះគឺនៅក្នុងអត្តន័យទាំង3ទី1គឺត្រង់ពីចំណុចដែលថាដើម្បីបានឱកាសឧទ្ទិសកុសលដល់បុព្វការីជនពេលខ្លះយើងក៏បានធ្វើឲ្យតាមផ្ទះដូចជាសង្ឃទានតក្កណានុបទានបច្ច័យ4កតញ្ញូដាក់បាតប្រសង់នៅផ្ទះនឹងយើងបានធ្វើដើម្បីឧទ្ទិសកុសលដល់អ្នកដែលលះលោកនេះទៅកាន់លោកខាងមុខប៉ុន្តែពេលខ្លះដល់ពេលបានចំពោះមាតាបិតាយើងក៏លោកនឹកឃើញចំពោះអតីតបព្វការីជនដែលមានដូចជាអ្នកស្នេហាជាតិដែលពលីជីវិតតើតាំងពីគ្រប់រជ្ជកាលគ្រប់សម័យកាលគ្រប់ឆ្នាំកន្លងមកតែងតែពលីជីវិតដើម្បីជាតិមាតុភូមិក៏ដូចជាដើម្បីសាសនាហើយបុគ្គលទាំងអស់នោះពេលខ្លះតាមបុណ្យបច្ច័យ4តក្កណានុបទានបុណ្យកតញ្ញូអីអត់បាននឹកឃើញលោកទេដែលលោកបានលះលោកនេះដោយសារតែជាតិមាតុភូមិរបស់លោកដោយសារតែសាសនារបស់លោកដែលនៅលើទឹកដីខ្មែរនេះពេលខ្លះបន់បច្ច័យ4ចម្រើនបជនតក្កណានុបទានអត់បានដឹកឈ្មោះលោកទេដូច្នេះហើយបានយើងមានពេលមួយឆ្នាំម្ដងតែមួយឆ្នាំម្ដងនឹងដើម្បីបានឱកាសឧទ្ទិសកុសលនេះចំពោះគាត់ដែលបានខំតស៊ូដើម្បីបព្វហេតុជាតិនិងសាសនាដោយនៅក្នុងសាសនាដែលមាននៅក្នុងស្រុកខ្មែរយើងក៏មានសាមណអ្នកបួសត្រូវពលីបជនមេយុរបស់ព្រះអង្គដែលសាសនាក៏មានហើយខាងផ្លូវលោកផ្លូវអាណាចក្រក៏មានស្លាប់ដោយសារជាតិនៅសាសនាដូច្នេះហើយបានឯកឧត្តមលោកជំទាវនៅមុខនគរក៏តាំងពីឋានខ្ពស់បំផុតរហូតដល់តាមមូលដ្ឋានគឺតែងតែប្រពគ្រប់គ្នាគឺកាន់បិណ្ឌវត្តនេះវត្តនោះតាមអារាមនេះអារាមនោះមិនតែវត្តបទុមបតីទេដើម្បីប្រយោជន៍ឧទ្ទិសកុសលដល់ពពួកគាត់ដែលជាអ្នកមានគុណលើយើងផងតែហ្នឹងបើយើងគិតទៅដល់ថាបើកុំតែបានពពួកគាត់ទាំងអស់នោះក៏សេចក្តីសុខមិនបានកើតមានដល់យើងទាំងអស់គ្នាទាំងឯកឧត្តមលោកជំទាវទាំងខ្ញុំកណាស្មារភាពគុណចាស់គ្រប់ព្រះអង្គចឹងយើងបានពេលវេលាឱកាសដើម្បីធ្វើបុណ្យកុសលចែកប្រគេនដល់ព្រះវិញ្ញាណខណ្ឌនិងឧទ្ទិសដល់វិញ្ញាណខណ្ឌនៃបុព្វការីជនទាំងអស់នោះដែលគាត់បានលះលោកនេះទៅកាន់លោកខាងមុខចំណុចទី2ដើម្បីបានឱកាស
បំពេញកុសលផលបុណ្យព្រោះពេលខ្លះទៅយើងជាប់រវល់ការងាររិច្ការជាប់រវល់ដូចជាឯកឧត្តមលោកជំទាវនមុខនកាជាប់រវល់មិនបានបំពេញបុណ្យកុសលគិតពីរឿងការងារប្រទេសជាតិច្រើនទៅមានពេលដល់រដូវកាន់បិណ្ឌគឺបានពេលបំពេញបុណ្យតើកាន់វេនណានៅអារាមនេះអារាមនោះហើយបង្កើននៅកុសលដែលមិនតាន់មានមានឡើងឬកុសលដែលមានហើយឲ្យរឹករឹងតែចម្រើនឡើងទៀតនេះចំណុចដែលត្រូវបង្កើនកុសលតាមបែបនៃពុទ្ធសាសនានៅក្នុងពិធីបុណ្យកាន់បិណ្ឌជុំបិណ្ឌនេះពុទ្ធបរិស័ទទាំងឡាយតាមគម្ពីរដីការបស់ពុទ្ធសាសនាមិនបាននិយាយឲ្យបានច្រើនទេព្រោះជាទំនៀមទម្លាប់ខ្មែរបែបពុទ្ធនិយមគឺខ្មែរយើងត្រូវកំណត់ពេលវេលាធ្វើប៉ុន្តែក៏យកតាមទំនៀមទម្លាប់ពុទ្ធសាសនានឹងច្រើនដោយដំណើរសាច់រឿងរបស់ព្រះបាទពំពិសាដែលសម័យដើមនោះអតីតជាតិរបស់លោកនោះធ្វើ3ខែយើងកាលពីមុនក៏អញ្ចឹងដែរញាតិញោមធ្វើ3ខែអញ្ចឹងដែរនឹងតាំងពីសម័យសម្ដេចព្រះអង្គឌួងមកគឺ3ខែអញ្ចឹងដែរគ្រាន់តែក្រោយមកប្រជានរាស្ត្រលោករវល់ផងណាមួយយ៉ាប់ពេលខ្លះតំបន់ខ្លះត្រូវធ្វើស្រែខ្លះតំបន់ខ្លះត្រូវសម្រាណែតំបន់ខ្លះត្រូវនៅចការនៅស្រែអញ្ចឹងទៅក៏កំណត់យកត្រឹម5ដល់10ថ្ងៃនោះតែដើម្បីបានឱកាសបំពេញបុណ្យចំណុចទី3គឺដើម្បីបង្កើនភាពសាមគ្គីរវាងគ្នានឹងគ្នាព្រោះយើងអត់មានពេលបានជុំគ្នាមានតែពេលកាន់បិណ្ឌជុំបិណ្ឌនឹងឯងយើងបានជុំគ្នាអ្នកធំជុំអ្នកតូចអ្នកតូចជុំអ្នកធំអ្នកមាតាបិតាដែលនៅស្រុកស្រែចំការព្រាត់កូនប្រុសព្រាត់កូនស្រីទៅធ្វើការនៅរាជធានីនេះក្តីទៅធ្វើការនៅតាមបណ្ដាលខេត្តទីណាកន្លែងណាយើងត្រូវបានជុំគ្នាបាទគឺភាពសាមគ្គីដែលសប្បាយហ្នឹងគឺពេលជុំបិណ្ឌកាន់បិណ្ឌហ្នឹងឯងដែលត្រូវសប្បាយជាមួយគ្នាដែលត្រូវធ្វើសេចក្តីល្អជាមួយគ្នាតែហ្នឹងឯងដែលអត្តន័យនៅក្នុងពិធីបុណ្យកាន់បិណ្ឌរបស់ផងយើងដែលត្រូវប្រកបធ្វើហ្នឹងគឺអញ្ចឹងដើម្បីបានឱកាសបង្កើតភាពសាមគ្គីយ៉ាងម៉េចព្រោះពេលខ្លះប្រសងលោក3ខែនេះបើយើងគិតតាំងពីសម័យដើមមក3ខែនេះមិនបានអនុញ្ញាតឲ្យប្រសងលោកនិមន្តទៅបណ្ឌបាទទីណាកន្លែងណាទេវត្តខ្លះត្រូវដាក់វេនតាំងពីថ្ងៃចូលវស្សាមកតើដាក់វេនអញ្ចឹងមកភូមិឬក៏មកជើងវត្តហ្នឹងវេនមួយថ្ងៃវត្តនេះមួយថ្ងៃវត្តនោះមួយថ្ងៃធ្វើយ៉ាងម៉េចក្នុង3ខែនេះមិនឲ្យប្រសងខ្វះខាតតែដោយសារយើងសោកថ្ងៃនេះ3ខែហ្នឹងអត់មានញាតិញោមណាកាន់វេនយើងមានកាន់តែ15ថ្ងៃប្រសងត្រូវបណ្ឌបាទខ្លះដល់ពេលប្រសងបណ្ឌបាទខ្លះក៏កើតមានលើកឡើងនិយាយទាំងក្នុងភាសាគេឲ្យលោកដើរបណ្ឌដែរអត់ទោះអីទេញាតិញោមក្នុងភាសាក៏បណ្ឌបានបើញោមធ្វើរាល់ថ្ងៃចាប់ពី3ខែមកអត់ទៅបណ្ឌក៏បានដែរតែពេលយើងអត់បានធ្វើទៅបានយើងនាំគ្នាធ្វើក្នុងរយៈកាលកលាស់ខែហ្នឹងចាប់ពីបិណ្ឌទី1រហូតដល់បិណ្ឌទី14ទី15ដែលត្រូវបញ្ចប់សាមគ្គីភាពកើតមានតែត្រង់តែ
ញាតិញោមយល់ចិត្តព្រះសង្ឃតើយល់ចិត្តព្រះសង្ឃដឹងព្រះអង្គខ្វះខាតអីដឹងព្រះអង្គខ្វះចង្ហាន់ខែប្រសាអញ្ចេះដឹងព្រះអង្គត្រូវខ្វះខាតភេសជ្ជៈព្រះអង្គខ្វះខាតត្រៃចីវរអីចឹងទៅបង្កើតភាពសាមគ្គីរវាងខ្មែរនិងខ្មែររវាងពុទ្ធបរិស័ទនិងព្រះវិខុសង្ឃអង្គសាមណេរនៅក្នុងរដូវកាន់បិណ្ឌជុំបិណ្ឌនឹងឯងហ្នឹងហើយដែលអត្តន័យរបស់ពពែបរោះយើងបាននាំគ្នាប្រពន្ធមកហើយដើម្បីទៀមទាយកនៅកុសលដែលកើតចេញអំពីខ្លួនយើងខំបដិបត្តិផងទិសកុសលដល់មាតាបិតាធ្វើកុសលដល់បុព្វការីជនរមែងបានផលនោះកុសលនោះមកលើខ្លួនយើងវិញនេះគឺតាមសេចក្តីដែលពពែបរោះយើងនាំគ្នាប្រពន្ធធ្វើហើយបើតាមបែបពុទ្ធសាសនាទៅទៀតនោះគឺដោយជាដំណើរសាច់រឿងរបស់ព្រះបាទពុទ្ធសាសនាក្នុងតិរោកុតសោតដែលលោកលើកឡើងថាពពួកប្រែតមកស្រែកយំមកនៅនឹកព្រះនគរនោះចាំមហារាប់ឆ្នាំហើយមិនបាននរណាមកឲ្យអាហារបរិភោគបានគ្មានអានុភាពបន់ឯណាដើម្បីទទួលបានមានតែព្រះបាទពុទ្ធសាសនាជាញាតិទៅបានព្រះបាទពុទ្ធមេសាហ្នឹងចាត់ចែងចង្ហាន់អញ្ចឹងធ្វើទៀនតើប្រគេនតេយ្យទៀនដល់ភិក្ខុសង្ឃធ្វើទៀនអញ្ចឹងទៅពុទ្ធិសដល់បុគ្គលដែលលះលោកនេះមានអត្តភាពជាប្រែតនោះបុគ្គលនោះឯងក៏រួចចាកអំពីទីដល់ថោកទាបអំណាចនៃបុណ្យនឹងដែរអញ្ចឹងហើយបានយើងនាំគ្នាធ្វើប្ររពធ្វើពិធីកាន់បិណ្ឌជុំបិណ្ឌនឹងឯងសូមអនុមោទនានឹងបណ្ដឹងចាស់ការសំដែងពធទេសនាខ្ញុំ